មិនត្រឹមតែមានរសជាតិឆ្ងាញ់ប៉ុន្តែចាហួយនេះមានកាឡូរីទាបផងដែរលោកអ្នកអាចបរិភោគវាជាបង្អែមដើម្បីធ្វើស្បែករបស់លោកអ្នកស្អាតនេះជាមូលហេតុដែលធ្វើលោកអ្នកឈប់បរិភោគវាមិនបាន